លោកឧត្តមសេនីយ៍តូឈឿនប៊ុនឈុនចោះត្រួតពិនិត្យវឌ្ឍនភាពតាមបណ្ដាប៉ុស្តិ៍នគរបាលរដ្ឋបាលនិងពង្រឹងប្រសិទ្ធភាពការងារនៅថ្ងៃពុធ6កើតខែចេះឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី12ខែមិថុនាឆ្នាំ2024លោកឧត្តមសេនីយ៍តូឈឿនប៊ុនឈុនស្នងការនៃស្នងការដ្ឋាននគរបាលខេត្តព្រៃវែងបានដឹកនាំលោកស្នងការរងនិងសហការីចោះត្រួតពិនិត្យវឌ្ឍនភាពនៅតាមបណ្ដាប៉ុស្តិ៍នគរបាលរដ្ឋបាលសួរសុខទុក្ខដល់កងកម្លាំងនគរបាលកម្លាំងប្រជាការពីនៅតាមបណ្ដាអធិការដ្ឋាននគរបាលក្រុងស្រុកមួយចំនួនមានដូចជាស្រុកស្វាយអន្ទោស្រុកពីរៀងនិងស្រុកពូរៀងគូបញ្ជាក់ថាក្នុងដំណើរចោះត្រួតពិនិត្យតាមបណ្ដាប៉ុស្តិ៍នគរបាលរដ្ឋបាលនេះដែរលោកឧត្តមសេនីយ៍តូស្នងការបានធ្វើការក្រានរំលឹកដល់លោកនាយប៉ុស្តិ៍នគរបាលរដ្ឋបាលនិងមន្ត្រីនគរបាលប៉ុស្តិ៍ទាំងអស់ត្រូវខិតខំពង្រឹងប្រសិទ្ធភាពការងារឲ្យបានល្អបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋឲ្យបានល្អប្រសើរនិងទាន់ពេលវេលាពិនិត្យរៀបចំឯកសារឲ្យបានស្អាតត្រឹមត្រូវចុះបញ្ជីវត្តមានមន្ត្រីនគរបាលឲ្យបានទៀងទាត់ត្រូវគោរពវិន័យរបស់នគរបាលជាតិត្រូវចូលរួមធ្វើអនាម័យសម្អាតបរិស្ថានជុំវិញអង្គភាពឲ្យបានស្អាតជានិច្ចហើយធ្វើការកែលម្អអភិវឌ្ឍកន្លែងធ្វើការឲ្យបានល្អបន្ថែមទៀតជាពិសេសត្រូវបោសសម្អាតក្រុមក្មេងទំនើងនិងបញ្ហាគ្រឿងញៀនក្នុងមូលដ្ឋានរបស់ខ្លួនព្រមជាមួយគ្នានោះដែរលោកឧត្តមសេនីយ៍តូស្នងការក៏បានឧបត្ថម្ភដល់កងកម្លាំងនគរបាលនិងប្រជាការពីមានសម្ភារៈសម្រាប់នគរបាលប្រើប្រាស់ក្នុងពេលបំពេញការងារថាវិការនិងគ្រឿងឧបភោគបរិភោគមួយចំនួនផងដែរ Today ISP get connected